ស្រឡាញ់គ្នាតាក់ទងគ្នាបែបអញ្ចឹងដាច់ពូជអស់ហើយបានអីបន្តពូជឃើញភាគច្រើនហើយស្រឡាញ់គ្នាបែបអញ្ចឹងតែបន្តិចទៀតហ្នឹងខាងស្រីគេទៅយកប្តីយកអីចោលខាងប្រុសខាងអីណាណៃរៀបរាប់តាមខមមិនមកខ្ញុំឃើញច្រើនមែនតើនៅពេលដែលខ្ញុំផុសវីដេអូមកសើមិញនឹងហើយខ្ញុំចង់បញ្ជាក់ថាទៅថ្ងៃមុខទោះបីជាអ្នកណាក៏មើលអត់ដឹងដែរជីវិតគ្រួសារអ្នកណាក៏មើលអត់ដឹងដែរជីវិតប្តីប្រពន្ធដែលរៀបការជាមួយគ្នានៅជាមួយគ្នាចុះសម្រុងយ៉ាងណាក៏មើលអត់ដឹងដែរតែថ្ងៃមានអ្នកណាមួយគេទោះទាយថ្ងៃមុខដឹងទេកំពុងតែស្រឡាញ់គ្នាសុកស្អប់គ្នាឯណាមួយក៏យើងមើលមិនដឹងដែរអញ្ចឹងមិនបាច់ចាំមកវាតម្លៃគេមកនិយាយថាថ្ងៃមុខទៅអ្នកនេះយកប្តីអ្នកនោះយកប្រពន្ធអ្នកនេះយកស្អីហ្នឹងមិនបាច់ទេបងធ្វើអញ្ចឹងអត់ល្អទេសូម្បីតែខ្ញុំខ្លួនឯងនេះរាល់ថ្ងៃកំពុងតែល្អសុកខ្ញុំមិនដឹងថាថ្ងៃមុខខ្ញុំទៅជាអីក៏ខ្ញុំអត់ដឹងដែរមានអ្នកណាគេប៉ាន់ស្មានដឹងទេបើប្រកាសជាដឹងអញ្ចឹងមែនណាមិនមែនគេទៅការចុះតែសវលជាមួយគ្នាហើយលែងលះគ្នាបានស្រួលទេបងសំខាន់ក្នុងពេលឥឡូវដែលស្រឡាញ់គ្នាថែរក្សាគ្នាឲ្យល្អទៅគង់វងយូរអង្វែងបានប៉ុណ្ណាយកប៉ុណ្ណឹងទៅមុននឹងនិយាយគេថាវាមិនយូរទេវាប៉ុណ្ណេះប៉ុណ្ណោះឃើញភាកច្រើនណាស់អញ្ចឹងហ្នឹងបងថែរក្សាគ្រួសារបងឲ្យតែល្អសិនទៅមនុស្សយើងម្នាក់ចិត្តមិនមែនដូចគ្នាទេថ្ងៃនេះល្អថ្ងៃនោះអាក្រក់ក៏ថាបានដែរក៏មានដែរយើងមិនបាច់ពីតម្លៃណាគេម្នាក់ទេយើងមើលមិនដឹងដូចគ្នាដៃគូពួកខ្ញុំរងថ្ងៃអត់មានគិតអីច្រើនទេសំខាន់នៅបច្ចុប្បន្នកាលរាល់ថ្ងៃហ្នឹងគឺយើងរស់នៅជាមួយគ្នាឲ្យមានក្តីសុខជុំម៉ាក់ប៉ាបងប្អូនម៉ែពុកធ្វើមិនឲ្យក្នុងវងគ្រួសារយើងហ្នឹងគឺមានក្តីសុខទាំងអស់គ្នាផ្ដល់ក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកគ្រប់គ្នាហើយមិនបាច់ចាំនិយាយអាពាក្យចាស់កំរើលថាបានស្អីតពូជបានកូនបានចៅណាតទៅអីហ្នឹងមិនបាច់និយាយទេពូពាក្យហ្នឹងវាចាស់ហើយចាស់កំរើលដូចជាពូដែលចូលមកខមមិននៅក្នុងเพจខ្ញុំនឹងចាំសម័យនេះគេចង់បានកូនបានចៅគេចង់មានស្អីគេធ្វើបានគ្រប់សពបែបយ៉ាងសំខាន់រស់នៅធ្វើជីវិតឲ្យល្អប្រសើរខំប្រឹងរលុយគេមិនមែនគិតទៅតែផ្លូវហ្នឹងមួយដូចជាមនុស្សប្រុសមួយចំនួនដោយពួកឯងគិតមនុស្សស្រីក៏មានអាក្រក់មានល្អមនុស្សប្រុសក៏មានអាក្រក់មានល្អមានខូចមានខើបណ្ដាញសង្គមមួយថ្ងៃគឺយើងឃើញសពគ្រប់បែបយ៉ាងអស់ហើយស្រឡាញ់អ្នកណាយកអ្នកហ្នឹងទៅមានក្តីសុខជាមួយអ្នកណាយកអ្នកហ្នឹងទៅគិតខ្វល់ឈឺឆ្អាលពីរឿងគ្រួសារគេទេចូលពូមើលថែគ្រួសារពូឲ្យបានល្អកុំឲ្យមានតែរឿងប្រកម្មរកោគ្នាទៅបានហើយមិនយកចិត្តទុកដាក់រឿងជីវិតរបស់ខ្ញុំថាបានអីបន្តពូជបានអីមិនបានអីទេពូមិនបាច់ខ្វល់ទេសម័យនេះគេលែងចាស់កំរើដូចជាពួកឯងខ្ញុំស្រឡាញ់គ្នាតាក់ទងគ្នាគឺចង់បានតែក្តីសុខមួយយ៉ាងទេចិត្តគ្នាមើលថែគ្នាដូចបងប្អូនដូចមិត្តភក្តិដូចស្នេហាដូចម៉ែដូចឪយើងដែលមើលថែយើងអញ្ចឹងចាំបាច់តែរឿងមួយយ៉ាងដូចមនុស្សផងមួយចំនួនដែលគាត់គិតទេសវវអ្នកខមមិនថាស្ដាយរុករាយស្អាតបាត់ប៉ុណ្ណឹងដែរមិនគូណាតាក់ទងមនុស្សស្រីដូចគ្នាអីណាដោយសារតែមានមនុស្សផងមួយចំនួនទូចរិតដូចពួកឯងចាស់កំរើដូចពួកឯងតែឃើញគេតាក់ទងគ្នាអីមិនបានហ្នឹងខមមិនសើចចំអកឡកលើទីគេមិនតាក់ទងគ្នាក៏គេមិនយកពួកឯងដែរពួកឯងត្រូវចាំថាអញ្ចឹងមិនចាំស្ដាយចំនួនគេទេខ្លួនប្រានគេរុករាយគេចិត្តគំនិតគេធ្វើអីគេដឹងខ្លួនឯងមានបងប្អូនយើងច្រើនមែនតើគាត់ខមមិនផ្ដល់យោបល់ល្អប្រាប់ខ្ញុំថាមិនបាច់ឲ្យខ្វល់ច្រើនពីរវល់ជាមួយពួកអស់ហ្នឹងទេជាធម្មតាខ្ញុំអត់ដែរតបតទេឃើញខមមិននៅក្នុងเพจភាគច្រើនក៏មានដែរខ្ញុំតែងតែលុបចោលប្លុកចោលអីអញ្ចឹងទៅប៉ុន្តែអានេះវាជ្រុលពេកបាទខ្ញុំផុសខ្ញុំចែកម្លែងពីថ្ងៃនេះទៅខ្ញុំលែងអត់ធ្មត់ខ្ញុំលែងទុកមុខឲ្យអ្នកណាតែថាឲ្យខ្ញុំថាឲ្យវិញឯងតែប៉ះពាល់តំណែងពួកខ្ញុំផុសរូបវិញហើយក្តីសុខរបស់ខ្ញុំមានតែក្នុងគ្រួសារខ្ញុំទេដែលដឹងអត់ផ្ញើលើមាត់អ្នកដែលគាត់និយាយហ្នឹងទេខ្ញុំគាត់មិនដែរនិយាយស្ដាយមួយម៉ាត់ផងពួកឯងនេះត្រឹមជាអ្នកដតីមកស្ដាយយ៉ាងហ្នឹងចឹងបានថាខ្ញុំខំថែរក្សាក្តីស្រឡាញ់ក្នុងគ្រួសារខ្ញុំដៃគូខ្ញុំពុកម៉ែខ្ញុំឲ្យបានល្អពូខំថែគ្រួសារពូឲ្យបានល្អដូចគ្នាទៅកុំឲ្យតែប្រពន្ធពូហៅរឿងលែងចោលទៅបានហើយពូមនុស្សមាត់ដូចពូហ្នឹងខ្ញុំគិតថាមិនយូរទេប្រពន្ធលែងចោលហើយព្រោះឥឡូវហ្នឹងខ្ញុំកំពុងតែមានក្តីសុខនៅពេលដែលបានយូរមកលេងផ្ទះលេងសុខលេងពុកម៉ែបងប្អូនពូមីងមីក្មួយមានក្តីសុខណាស់មិនបាច់ចាំមកបំបែកបាក់ពួកខ្ញុំទៀតទេហើយស្គាល់មុខពីអ្នកខ្ញុំទុកចាំមុខពីអ្នកខ្ញុំទុកខ្ញុំអត់ដែរធ្វើទង្វើអីឲ្យលឺលួដាក់ក្នុងបណ្ដាញសង្គមឲ្យគេឃើញថាអាក្រក់មើលទេខ្ញុំអត់ទេតែរូបភាពស្និទ្ធស្នាលគ្នាខ្លាំងហ្នឹងមិនសូវនឹងបង្ហោះផង